វត្តរបស់កញ្ញាប្អូនស្រីលក្ខណាអាអត់ អត់ទេអត់ទេគាត់អ្នកនិយាយតា បាទគាត់ហ្នឹង អត់ គឺ ទេ កែវនីសាវាតារាអាសពីថ្ងៃហ្នឹងទៅគេដាក់រហស្សនាមឲ្យតារា អូ អាសបាទ យបងសុគីឯ បាទ ចេញពេញ Facebook ទៀតលើហើយ បាទសូមឲ្យបងប្អូនបង្ហោះឲ្យបានច្រើនគឺថាតារាអាសបាទ ចាហើយ នេះបងប្អូនយើងអ្នក Facebook យើងល្អណាស់មានព័ត៌មាននេះចេះចែកគ្នាល្អដែរតា ចា កុំ ស្រាប់តរហូត សរសើរបងប្អូនយើងផ្សាយអ្វីដែលវាមានផលប្រយោជន៍ចែកគ្នាហ្នឹងល្អហើយតែកុំឲ្យតែជេរគ្នាចឹងមិនដឹងដែរចូលចេះមើលដែរខ្ញុំអត់សូវចេះមើលទេអញ្ចឹងអញ្ចឹងចូលចិត្តអាអូគេមានស្អីគេ share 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 ល្អល្អណា បង គឺប្រវត្តិតារាអាសអីចឹងយើង share ឲ្យបានសុំ20000 like បានទេបាទបាទ បងពីអាជាតិជួយអូនសោះចឹងហ៎បង ជួយស្អីរកគ្នារកតែបធូរដែរ បើរកតែបធោដែរអូនអើយ ថៃបង ព្រោះថាសុគានិយាយថាតារាអាសតើអញ្ចឹងបងមិនបានអាសហ៎ អូចឹងនៅ ខ្ញុំ ស្ងៀម ក៏មានតារាអាសដែរ ហ្នឹងហើយអូនឯងក៏អត់ទេចុះ ចាខ្ញុំអត់ដឹងថាបងសុគីនិយាយពីអី អូននោះតារាអាសប្អូនស្រីកណេះតារាហាច់ អូយបងសុ គាត់បាននិយាយអីសោះនេះនៅឡើងស្ងៀមហ្មងណា គ្នាទៅចេញពីពេទ្យណាបងអើយ បាទនេះទៅចេញពីគុកចេញពេទ្យបាទអូន បងអ្នកភ្លេងថាពេទ្យនោះ ពេទ្យរុស្ស៊ីអាផ្នែកខាងនោះហ៎អាខាង ស្អីបងបងអ្នកភ្លេងនេះ បើកថ្នាំអីវិកលវិទ្យាហ្នឹងហ៎ អត់ទេបងមែន មើលថា ហ្នឹងបងអ្នកបើកហ្នឹងបងណា អាផ្លូវចិត្តហ្នឹងតខ្ញុំស្គាល់លោកគ្រូជាបណ្ឌិតការសុនបូណាតគាត់ចេះព្យាបាលអាជំងឺហ្នឹងគេឲ្យថ្នាំគេចាក់ចម្រៀងកុំឲ្យមានអារម្មណ៍ល្វើល្វាយណា ចា បាទរសាស្ដាប់ចម្រៀងស្ដាប់អីហ្នឹងហើយគាត់គេខ្សឹបគ្នាថាធ្វើម៉េចបានបានលេលើអញ្ចឹង អូ ហ្នឹងហើយបាទ អត់ទេបងកែនិសាគាត់ថាធ្លាប់ឃើញមួយថ្ងៃទៅហ្នឹងមិនដឹងហ្នឹង ខ្ញុំនឹងទៅធ្វើលេថ្នាំអត់ អត់ពេលហ្នឹង អត់នៅមិនបើខ្ញុំទៅឃើញ អត់ទេអត់មាន ចេះមិនបើដឹងតែខ្ញុំទៅហ្នឹងដែរខ្ញុំទៅតាមដានរឿងហ្នឹង ចា ស្អី បង បលបល វាជី បាទហើយយើងទីទៀតយើងបាទជួបតារាកិត្តិយស ទាំងពីរពូជ គាត់មកប្រកួតប្រជែងនឹងពិធីកបទីការនីហើយចុងក្រោយនៃកម្មវិធីផ្ទះលូតាយើងនឹងជួបនៅក្រុមកំប្លែង បាទ មិនទេបងអើយបង ខ្ញុំថាឲ្យថា ទៅអឺ ឃើញមានធាត់ចឹងក៏មិន មាន ងាយ មាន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 គេនិយាយដើម អូមានគេណាត់ អត់ទេឃើញតាមមួយនោះឆ្លក់ សួរមានអាណានិយាយដើមល្បែង តាសុគីអី អត់ដែលទេ មិនដែរ ចានៅក្នុងសប្តាហ៍នេះឃើញថាពិធីករពិធីការនីគឺបាញ់គ្នាទៅបាញ់គ្នាមក អូយមានស្អីបាញ់ខ្ញុំឯនោះ មាន ចាំឲ្យមានអីបាញ់ ប្រុសឯងបាទមានអីបាញ់ គេគេមានបាញ់គេមានគ្រាប់មានអីឯងគ្មានផងមានអាស្នូកំភ្លើងទៅទេ យើងទិញគ្រាប់មកបាញ់បានតា មានបងឯងមិនដឹងខ្ញុំអត់មាន មានតែបងអត់គ្រាប់ផង មានបាញ់ទេ ជ័យគ្រាប់ខ្ញុំយកទៅសោកបងថាលោកបាញ់កើតបា ថាម៉េចមិញ តែកាន់កំភ្លើងអត់ ដែរបង កំភ្លើងអីខ្លះមានបង អឺ ឲ្យឈ្មោះមក លឡូ អូអាឡូមានបងបើថាបងបងអត់អាឡូ ទៅមួយ អឺអំសៃ អំសៃនឹងរៀងមិន វែងវែង វែងវែង ចា តែ2ម៉ែត្រទេ អត់ដល់ទេ បាទហាហ្នឹងមិនបាញ់ទៅលឺមិន ភីវភីវភីវ អូមិនដែលអំសៃណាបាញ់សុបភីវទេលោក លឺឡើងខ្ជូតហ្មងណា ចឹងអ្នកបាញ់រៀងខ្ជូតដែរហ៎ អូភីវភីវទៅចំអ្នកត្រូវគ្រាប់ភីវខ្ជូតដែរម៉ាក់ឲ្យយយញ៉ៃណាបាញ់អញ តែឥឡូវយើងស្លេកបាញ់ប៉ុណ្ណឹងសិនព្រោះថាតារាកិត្តិយសកំពុងតែចាំ ចាចាំបាញ់ដែរមែន អញ្ចឹ ទេ ងមុននឹងជួបនឹងតារាកិត្តិយសពីកម្មវិធីផ្ទះលូតាក៏សូមអញ្ញាអរគុណអ្នកដែលបានចូលរួមឧបត្ថម្ភគឺ ជីបម៉ុងឡែនសូមផ្ដល់ជូននៅគេហដ្ឋានប្រណិតប្រណិតនិងទាន់សម័យគ្រប់ប្រភេទប្រកបដោយគុណភាពខ្ពស់នៃសំណង់ព័ត៌មានលម្អិតសូមទូរស័ព្ទមកកាន់លេខ061 997 83ដង071 8 997 83ដងនិង081 997 83ដងជីបម៉ុងឡែនជឿជាក់ក្នុងការរស់នៅ ស្រាបៀរ City Gold ក្បាលខ្លាផលិតតាមបច្ចេកវិទ្យាជប៉ុនរសជាតិដ៏អស្ចារ្យហើយឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់រៀងរាល់ថ្ងៃតាក់ទងចែកចាយទូទាំងប្រទេសលេខទូរស័ព្ទ092 567 811 093 567 811 Aptamil Super Gold លេខ3មាន Prebiotic ផ្ដាច់មុខជាអន្តរជាតិនិង N3 LCPU FA ជួយដល់ប្រព័ន្ធការពាររាងកាយនិងជួយទ្រទ្រង់ការលូតលាស់ខួរក្បាលនិងភ្នែកជួយឲ្យឆ្អឹងនិងធ្មេញរឹងមាំ ក្រែមបដូរពណ៌ស្បែក CY 2 in 1មានប្រសិទ្ធភាពធ្វើឲ្យស្បែកសក្នុងរយៈពេលដ៏ខ្លីទាំងថ្នាំនិងទឹកលាយស្រេចក្នុងទីបតែមួយមានទំនុកចិត្តដោយសារក្រែមបដូរពណ៌ស្បែក CY 2 in 1ក្រែមបដូរពណ៌ស្បែក CY 2 in 1ស្បែកសស្រស់ផូរផង់ ទឹកផ្លែឈើអូឡាតេមកពីប្រទេសកូរ៉េផ្សំ ឡើងពីទឹកដោះគោស្រស់និងផ្លែឈើពីធម្មជាតិដើម្បីបង្កើនសារធាតុកាល់ស្យូមនិងវីតាមីនសម្រាប់រាងកាយទឹកផ្លែឈើអូឡាតេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវអូឡាតេភេសជ្ជៈនៃសម្រស់និងសុខភាពចាអរគុណនៅពេលនេះសូមអង្វារអារម្មណ៍មកជួបជាមួយនឹងតារាកិត្តិយសនៅពេលនេះសូមសម្លេងស្វាគមន៍ជូនដល់កញ្ញាតូតា រងតនខ្លួននៅក្មេងរងត្រូវនឹងភ្លេងចង្វាក់គគលើកដៃលើកជើងក្បាលងងងីងាហេបន្លឺវាចាថាយើងរងសូមមែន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 យើងរងសប្បាយតនខ្លួននៅក្មេងរងតនខ្លួននៅក្មេងរងត្រូវនឹងភ្លេងចង្វាក់គគលើកដៃលើកជើងក្បាលងងងីងាហេបន្លឺវាចាថាយើងរងសូមមែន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 យើងរងសប្បាយតនខ្លួននៅក្មេង ជំរាបសួរចាជំរាបសួរបងចា តូតាមកគឺស្អាតប៉ុណ្ណឹងឯណា បាទ ចុំបងម្នាក់ទៀត អូដឹងហើយខ្ញុំឃើញហើយជ្រឹងសុតជ្រឹងសុត និយាយទៅមូលហេតុអីបានជាខ្ញុំមកទៅខាងហ្នឹងដោយសារខ្ញុំខ្លាចឆ្លងធាត់ VIP ចុះនិយាយតូតាក៏ស្អាតហើយចុះមុំតារាក៏យូរខាងផ្នែកបរោះមិនដឹងសង្ហាប៉ុណ្ អូ ណា ឃើញហើយជ្រឹងសុតជ្រឹងជាប់បកាយជ្រឹងជាប់បកាយ អត់ទេបងអឺសម្រាប់កញ្ញាតូតាភាគច្រើនអឺគេតែងតែដាក់រហស្សនាមគាត់គឺស្អីគេអឺសាលីណាហ្គូម៉េស អូ ចា អីគេស៊ីជឿទៅដល់ប្រម៉េះហ្មង អឺសាលីណាហ្គូ សេលេណា សេ កូ លី មេស ណាហ្គូមេស អីគេ សេលេណា ម៉េស ស្ដាប់ឲ្យច្បាស់សេលេណា សេលៀនណាកុំម៉េះហ្មង ឥឡូវបងសូសម័យ សេ ខ្លួន លី សេលី សេលីណាចា សេលីណាកដុលប្រម៉េះ ឥឡូវសូមជួបតារាកិត្តិយសខាងបរោះសូមជួយទស្សនាដល់នេះបាទដូចតទៅ ចា អូយឈឺចិត្តណាស់ខ្ញុំសើចជុំជុំសើចម្នាក់ឯងម៉ាស់ចាស់ខ្មាស់ក្មេងមិនគួរវងវែងស្រឡាញ់ចំសងសាខ្ទើយអស់ចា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 ល្ងងដល់ហើយខ្ញុំហើយមិនស្ទាបមើលណែខំព្រិលណែខំព្រិលណែខំព្រិលលេចស្ទាបមើលប្រុសប្រុសដូចតែស្រី អូយភ្លេចមុខភ្លេចក្រោយចំទៀតសួយស្រីមានប្រមោយដូចប្រុសខោអស់ខោអស់មិនបានដឹងសក់ព្រោះលឺសំដីដូចស្រីស្រីអស់ចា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 ចង់រាយចំស្រីនឹងខ្ទើយស្រីខ្ទើយស្រីខ្ទើយស្រីខ្ទើយខ្ញុំរៀងហើយម៉ែក្រៅក្រៅស្ទាបមើលសិន អូចា បាទជំរាបសួរ ជំរាបសួរចា អីអត់ស្គាល់តាក់ស៊ីនេះ ល្បីណា ល្បីណាស់ បាទ ល្បី ខ្ញុំហ្វេនគាត់ ហ្វេនអូនឯងហ្វេនគាត់តែគាត់គឺជាអតិថិជនជាន់ខ្ពស់របស់មន្ទីរពេទ្យកាឡាម៉ែត បាទអូខេឥឡូវ មិន អត់ មិនទៅទៅ VIP ទៀត បាទ ឥឡូវអត់ទេ ទៅឡើងពេទ្យស្គាល់ហើយគ្រាន់តែមកអូមកទៀតហើយវើយទៅវិញមកទៀតហើយវើយប្រហែលដងហើយ ឥឡូវមែនទេសញ្ញេកុងត្រាប្រាប់ថាឈប់ចូលហើយ បាទ បាទ ទៅណាវិញបរ អ ពុត ត់ទេខ្ញុំទៅកាលម៉ែតខ្ញុំសួរគេខ្លាចទៅជាអតិថិជនឆ្នើម អូ ជនឆ្នើម លំដាប់ VIP ហ៎ ហើយគេថាជាន់ខ្ពស់ឥឡូវគេសញ្ញេឈប់ចូលកាឡាម៉ែតហើយតាព្រងរកអាស័យសាញ់វិញ អូអាសេសាញ់វត្តហ្នឹង អីកន្លែងគេដុតណា ហេ អត់ទេគេដុតសម្រាមកន្លែងគេដុតសម្រាមហ្នឹងគាត់ក៏ធ្វើការមើលគូទួលខុសត្រូវការងារគេដុតសម្រាមហ្នឹង បាទសាដើរកាត់ហ្នឹងទេ បាទអាសាដើរអាសាក្រោយលែងដើរហើយគេសែងទៅអីគេអ្នកមានណាគេមានគេអត់មានប្រើដើរជើងទេគេសែងបាទ ថតរឿងឯងបង តែប៉ុណ្ណឹងសែក4នាក់ហ្នឹងព្រោះលមុនខ្ញុំឃើញតថ្លៃគ្នាមួយអាចារ្យណា ណា តថ្លៃគ្នាមួយអាចារ្យ តថ្លៃមួយអាចារ្យហ្នឹងឡើងផ្ទះទេ អូ គេប្រាប់ទៀតណែ គេឡើងផ្ទះមិនក៏តថ្លៃមួយអាចារ្យខ្មោច ហេ គាត់ខាងក្រុងបាលី អូ អូយកមកពីតំណាក់ការក្រុងបាលីមួយផ្សេងហ៎ ហ្នឹងហើយផ្សេងទេ ហើយចុះមិនក៏មិនក៏អាចារ្យថាមកទៅទិញទៀនគោលយកមកធ្វើអីក្រុងបាលី គេនេះទេផ្ទះចិត្តខាងហ្នឹងគាត់ឈឺចាំដង្ហើម អូហើយគេយើងចាំអីដែរចុះ អត់ទេអត់ចាំអ្នកណាទេ ឃើញពីអាជីឯងធាត់ចឹងក៏កំអាលអឃើញគ្នាស្គមចឹងក៏កំអាលថាអូអាណិតគ្នាធ្វើអីទុកឲ្យហើយតាមពិតឯងសុយមិនយូរទេណា អត់យូរទេ ឯងសុយចង់និយាយថាមិនយូរទេយើងនឹងបានខ្លាយជាអ្នកមាន អូ គេខំ អូយសាធុសាធុ ធូរចិត្តវិញអញ្ចឹង តែអរគុណដែលបានមកអង្គុយកដាលចឹងរស់បានយូរណា បាទរស់ហើយអាប៉ែមួយនោះ អូអញ្ចឹងចាប់តែពីកម្មវិធីលោកតាទៅអស់អ្នកអង្គុយក្បែរទៅ ទៅទៅរហូតហ្មង ចាអរគុណលោកលោកស្រីនិងនាងកញ្ញាជាទីមេត្រីនៅវគ្គក្រោយយើងនឹងជួបគ្នាជាបន្តទៀតសម្រាប់ពេលនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លែសិនចា។